រស់នៅជាមួយនឹងចិត្តខ្លួនឯងបានដោយសតិទើបអាចរស់នៅក្នុងលោកនេះបានជាសុខប្រសាទុះសំឡេងជារបស់ធម្មជាតិគឺដូច្នោះឯងតើចិត្តយើងទៅជំពាក់វៈវិនអ្វីទាំងដែលសំឡេងនោះមិនបានមកវិវោវៈវិនអ្វីនឹងចិត្តយើងផងនឹងជារបស់ខាងក្រៅជាធាតមិនដឹងសរសើរក៏ប៉ុណ្ណឹងជេក៏ដូច្នោះអញ្ចឹងឯងត្រឹមតែសំឡេងគឺទាំងសំឡេងទាំងបច្ច័យនៃសំឡេងមិនមែនជាបុគ្គលណាឡើយបើមិនមានសតិទេចិត្តក៏តាក់តែងរឿងទៅវង្វេងស្រឡាញ់វង្វេងស្អប់ភ័យខ្លាចចំពោះសំឡេងដូចក្មេងល្ងង់ខ្លាចស្រមោលខ្លួនឯងដែរមានសតិរលឹកដឹងរូបគឺរូបសំឡេងគឺសំឡេងចិត្តវង្វេងក៏ជាចិត្តរមែងជាសុខវឹកហាត់អប់រំចិត្តបន្តិចម្ដងបន្តិចម្ដងដោយវិរិយៈអ្នកដែលមានធម៌គ្រប់គ្រងរក្សាតាដូចម្ដេចមួយជាអ្នកមានហិរិឃើញថាបាបគួរឲ្យខ្មាស់ដូចមនុស្សអត់ស្លៀកពាក់ក្នុងមហាជននិងម្យ៉ាងទៀតឃើញថាបាបគួរឲ្យខ្ពើមដូចល្មក់មិនចាប់កាន់ពីរជាអ្នកមានអោតបៈឃើញថាបាបគួរឲ្យខ្លាចដូចគំនោភ្លើងព្រោះមានផលក្តៅក្រហាយរោរៀលនេះគឺជាអ្នកមានធម៌ក្នុងខ្លួនមានធម៌រក្សាធัวនេះហៅថាលោកបាលធัวធัวរក្សាសัตว์លោកឧទាហរណ៍រឿងចរាចរណ៍បើយើងមិនទៅណាមកណាទេគឺអត់បញ្ហារឿងលបែងស៊ីសងបើយើងមិនលេងទេក៏អត់បញ្ហាដែរបញ្ហាអ្នកមានអ្នកក្រអ្នកតូចអ្នកធំគ្រប់គ្រងគ្រួសារឬមិនមានបញ្ហាចំពោះបព្វជិតអ្នកបួសដោយសទ្ធាឈ្មោះមុខទៅរកអមតៈនោះឡើយមនុស្សអត់មានកន្ទុយក៏មិនមានបញ្ហារឿងឈឺកន្ទុយអ្វីនោះដែរចំពោះបញ្ហាផ្លូវចិត្តគឺមកពីយើងមានចិត្តប៉ុន្តែមិនមែនមនុស្សឡាប់ឬអ្នកណាអត់ចិត្តទើបមិនមានបញ្ហានោះទេមនុស្សយើងមិនអាចអត់ចិត្តដឹងអារម្មណ៍នោះឡើយតែបញ្ហាព្រោះខ្វះសតិសតិប្បដ្ឋានរលឹកដឹងបាននៅចិត្តត្រឹមតែជាធម្មជាតិចិត្តទើបមិនមានការប្រកាន់ហើយមិនមានបញ្ហាផ្លូវចិត្តនឹងឯងបើល្ងងឲ្យគេអាណិតបើឆ្លាតពិតឆ្លាតវោមិតគេរាប់អានកុំល្ងងឲ្យគេរំខានកុំឆ្លាតរៀនឆ្លើយខុសផ្លូវល្ងងឲ្យគេអាណិតដូចព្រះចូលៈបន្តកៈមុនបានសម្រាប់ឆ្លាតវោមិតឆ្លាតពិតពិតដោយព្រះសិរីបុត្រព្រះអនន្តថែលងងឲ្យគេរំខានដោយព្រះទេវតាឬដោយលោលុទាយីភិក្ខុឆ្លាតដោយកបិលភិក្ខុយើងមិនបានឆ្លាតច្រើនច្រើនដល់ថ្នាក់ជួយអ្នកដតីតែក្បីឆ្លាតល្មមជួយខ្លួនឯងកុំឲ្យលងងសែបគប់ជាមួយនឹងបាបបៀតបៀនខ្លួនឯងនិងអ្នកដតីត្រូវសាបគប់នឹងបុណ្យកុសលស្ដាប់ប្រធូរចម្រើនសតិ